ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំមកញ៉ាំទឹកគ្រឿងបងប្អូននេះមើលចំណងនេះបងប្អូនចំណងមែនតេនសំដាយឲ្យបងប្អូនអើយឆ្ងាញ់អានេះស្ពៃក្តៅផងបងប្អូននេះតកូនស្រស់ទៀតសហាយអ
ថ្ងៃថ្ងៃដំណោងឲ្យបងប្អូនបាយបាយបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតណាបងប្អូន